អរុណសួស្តីបងបងទាំងអស់គ្នាមិនហើយព្រឹកឡើងបោះផ្ទះបោះស្បាញ់ហើយណាបងប្អូនដូចខ្ញុំអីតស្មាននេះអីការងារមិនតាន់រួចពីដៃផងជុំវិញផ្ទះនឹងឯងការងារផ្ទះមិនធម្មតាណាបងប្អូនធ្វើមួយថ្ងៃបងងាយអីអត់ហើយផងអញ្ចឹងជប់ប្រើពាក្យថាមនុស្សស្រីវិលឆ្ក្រាជុំណាបងប្អូនមានតែមនុស្សប្រុសទេស្រួលណាការងារចេញពីផ្ទះព្រលឹមបាត់ព្រលប់ចូលនឹងឯងការងារតែមួយមុខទេហើយលូថាហត់អីខ្ញុំនិយាយត្រូវអត់បងបងស្រីស្រីទាំងអស់គ្នានេះសម្អាតផ្ទះមិនសម្អាតប្រចាំទេបងប្អូននៅដោយសារតែមកកម្មវិធីប្អូនអញ្ចឹងក៏នៅសម្រាប់ពីថ្ងៃចិត្តដល់ថ្ងៃទៅវិញបងប្អូនអញ្ចឹងបាននៅផ្ទះពីថ្ងៃចេះតែសម្អាតទៅពេលនៅផ្ទះសម្អាតផ្ទះហើយមានស្រួលទេណាបងប្អូនផ្ទះពីរហើយមិននៅចិត្តណាពោធិ៍សាត់រតនគិរីនោះហ្នឹងទឹកដី7 800គីឡូជិះឡានទៅមកម្ដងម្ដងឲ្យតែម្ដងឡើងដឹងតាទាំងហក់ដេកមួយថ្ងៃបងនិយាយអត់ចង់ងើបតែក៏ចិត្តដល់ថ្ងៃសម្រាប់បងប្អូនអើយតែមួយសានទៀតហ្នឹងត្រឡប់មកវិញប្រហែលជាលែងបានទៅទៀតហើយដោយសារតែចិត្តដល់ថ្ងៃសម្រាប់ហើយម្ដាយខ្ញុំខាងនោះគាត់ចង់ឲ្យកូននៅក្បែរពេលកូនតងន់ចង់បានមើលថែកូនចឹងបានគាត់ចេះតែទាមទារឲ្យកូនទៅរតនគិរីហ្នឹងខាងម្ដាយខ្ញុំណាបងប្អូនពោធិ៍សាត់នេះគ្រាន់តែខាងគ្រួសារទេកាលពីម្សិលមិញហ្នឹងភ្លៀងហើយខ្យល់តិចចឹងសម្រាមដឹងថាមកពីណាទេស្លឹកឈើស្លឹកអីជ្រុះពេញហ្នឹងហើយគ្រាន់តែសាច់បោះដីជុំវិញផ្ទះហ្នឹងចូល1ម៉ោងម្ដេចនេះបោះផ្ទះហ្នឹងបានរួចរាល់ហើយមិនតន់ងូតទឹកឯបងប្អូនអើយរួចមកកាត់វីដេអូស្ដោយសារតែព្រឹកហ្នឹងអត់ទាន់បានថតអីសោះហ្មងជីវិតអ្នកធ្វើវីដេអូមិនមែនស្រួលទេណាបងប្អូនពីមុនខ្ញុំឃើញបងបងគាត់ធ្វើ MMO ហើយរលុយបានហើយក៏ចង់ធ្វើតាមគាត់ក្រែងថ្ងៃមួយអីបានដូចពួកគាត់បងបងដៃចាស់គេផុសមួយថ្ងៃអីគេបាន10 20រៀលឯងវិញផុសមួយថ្ងៃមួយសេនពីរសេនតែថ្លៃកាតចូលទូរស័ព្ទអឺមិនគ្រាន់ផងបងប្អូនណាមានតែពាក្យទឹកចិត្តខ្លួនឯងឲ្យស៊ូបន្តទៀតក្រែងថ្ងៃមួយយើងធ្វើវីដេអូផ្ទុះទៅយើងបានលុយច្រើនដូចបងបងដៃចាស់ហើយមិនថាខ្ញុំមិនថាបងបងដៃថ្មីទាំងអស់គ្នាស៊ូស៊ូឡើងណាយើងផុសយើងធ្វើ MMO តោះតែយើងមានវីដេអូផ្ទុះទៅមានលុយបងប្អូនហើយសម្រាប់បងបងដែលមិនទាន់បានធូរ CM ស៊ូស៊ូឡើងបងបងព្យាយាមផុសច្រើនតែមិនថារូបភាពមិនថាវីដេអូឬ story បងប្អូនព្យាយាមផុសឲ្យបានច្រើនច្រើនណាbye bye.